OK ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការធ្វើតម្រុយឆ្នោតខ្មែរណាបងប្អូនបាទហ្នឹងហើយនៅក្នុងថ្ងៃហ្នឹងដែរបាទថ្ងៃទី28ខែ3ឆ្នាំ2025ណាបងប្អូនបាទហ្នឹងហើយសម្រាប់តម្រុយបាទលេខ free បាទនៅក្នុងថ្ងៃហ្នឹងដែរបាទគឺខ្ញុំរៀបចំចែកជូនបងប្អូនយើងបាទរួចរាល់ហើយបាទ តោះនៅចូលដល់តម្រុយថ្ងៃថ្មីបាទគឺយើងចូលទៅមើលការប្រៀបធៀបសម្រាប់តម្រុយថ្ងៃចាស់យើងបាទការពីអឺម្សិលមិញសិនបាទថាមានចូលឬក៏អត់ចូលចឹងណាបងប្អូនតោះគ្នាតោះសម្រាប់លេខដែលមានជុំបងប្អូនបាទការពីម្សិលមិញសម្រាប់លេខអូខ្ទង់ខ្ញុំមានអូខ្ទង់អឺកៅរៀននៅខ្ទង់ចិត្តសម្រាប់ VIP ខ្ញុំឲ្យទៅ96 97 74ហើយនិង75ណាបងប្អូនបាទអឺរីឯ3លេខវិញខ្ញុំឲ្យទៅ745 967ហើយនិង623បងប្អូនបាទដល់តម្រុយយើងមកសមិញនឹងដែរបាទចូលបានបាទគួសមដែរបាទទាំង3លេខក៏ដូចជា2លេខហើយនិងលេខអូចឹងណាបងប្អូនតោះគ្នាបាទបងប្អូនយើងដែលបានចូលមើលមកសមិញគឺដឹងហើយបាទតោះឥឡូវកុំឲ្យខាតពេលយូរបាទយើងចូលមកមើលលទ្ធផលតោះគ្នាតោះនេះបងប្អូនបាទលទ្ធផលយើងអឺសម្រាប់បងប្អូនយើងលេងម៉ោង10ម៉ោង10យើងអត់បានចូលទេបងប្អូនតោះគ្នាបាទញ៉ាំស្អាតតែម្ដងបាទអឺស្ដាយ3លេខដែរបងប្អូនបាទ3លេខខ្ញុំឲ្យទៅ967បាទចេញ768បាទប៉ុស្តិ៍សេបាទប៉ុស្តិ៍ម៉ោង10ហ្នឹងឯងហើយយកបានចូលទេបងប្អូនបាទស៊ីមួយលេខបងប្អូនបាទ3លេខបាទអឺសម្រាប់បងប្អូនលេងម៉ោង1វិញបាទម៉ោង1យើងចូលបានលេអូសខ្ទង់ណាបងប្អូនបាទយើងចូលបានអូសខ្ទង់ចិត្តបាទយើងចូលបានចំប៉ុស្តិ៍ D 72សម្រាប់បងប្អូនយើងលេងម៉ោង3ម៉ោង3យើងអឺចូលបាន3លេខបងប្អូនបាទយើងចូលបានត្រឡប់ទេបាទខ្ញុំឲ្យទៅ623បាទចេញ3 26បាទចូលចំប៉ុស្តិ៍ D បងប្អូនយើងទាំងគ្នាអឺសម្រាប់បងប្អូនយើងលេងម៉ោង6វិញបាទម៉ោង6យើងចូលបាន3លេខដូចគ្នាដែរបងប្អូនបាទខ្ញុំឲ្យ967បាទចេញ769បាទចូលចំប៉ុស្តិ៍ D ទៀតអឺជាស្រ័យប៉ុស្តិ៍ D បាទប៉ុស្តិ៍ B បងប្អូនបាទចូលចាំ3លេខមួយគ្រាប់ទៀតបងប្អូនបាទរីឯបងប្អូនយើងលេងម៉ោង7វិញបាទម៉ោង7យើងចូលបានអឺចំ75ណាបងប្អូនយើងទាំងគ្នាបាទចូលចាំប៉ុស្តិ៍ D ហើយសម្រាប់លេខអូសយើងចូលបានអូសខ្ទង់7ហើយនិងខ្ទង់9បងប្អូនបាទអឺខ្ទង់7យើងចូលបាន78ហើយនិង75បាទចូលបាន BD ហើយខ្ទង់9យើងចូលចំប៉ុស្តិ៍ C បងប្អូនទាំងគ្នាបាទ99បាទតើតម្រុយមកសិនមិញចូលបានតែប៉ុណ្្នឹងឯងបាទនេះលេងមកសិនមិញចូលកប់សេរីមែនតែនបាទចូលទាំង3លេខក៏ដូចជា2លេខបងប្អូនទាំងគ្នាតើអញ្ចឹងតម្រុយហើយនឹងលទ្ធផលយើងបាទចូលបានតែប៉ុណ្្នឹងឯងឥឡូវយើងកុំឲ្យខាតពេលយូរបាទយើងចូលមកមើលសម្រាប់តម្រុយថ្ងៃថ្មីតែម្ដងទៅបាទតើមកចូលដល់តម្រុយថ្ងៃថ្មី admin សុំលុបតម្រុយថ្ងៃចាស់សិនបងប្អូនទាំងគ្នាអឺបងប្អូនចូលទស្សនាវីដេអូហ្នឹងហើយកុំភ្លេចជួយចុច like ហើយចុចជាវបានច្រើនច្រើនទាំងគ្នាផងណាបងប្អូនបាទហ្នឹងហើយអឺដើម្បីធ្វើការតាមដានការធ្វើតម្រុយឆ្នោតខ្មែរចែកជូនបងប្អូនយើងបាទថ្មីថ្មីជារៀងរាល់ថ្ងៃអញ្ចឹងណាបងប្អូនទាំងគ្នាតើតម្រុយថ្ងៃថ្មីថ្ងៃនឹងដែរថ្ងៃទី28ខែ3ឆ្នាំ2025បងប្អូនបាទតើសម្រាប់លេខ VIP អូខ្ទង់បាទយើងមានសម្រាប់លេខអូអូខ្ទង់8ហើយនៅខ្ទង់5ណាបងប្អូនបាទអឺសម្រាប់ប៉ុស្តិ៍វិញយើងលេខ A B C និង D បងប្អូនបាទតើសម្រាប់លេខអូខ្ទង់បាទយើងមានអូខ្ទង់8ហើយនិងខ្ទង់5ណាបងប្អូនបាទខ្ទង់8ហើយខ្ទង់5មានភាគរយខ្ពស់មែនទែនអាចយកទៅអូផ្សងសំណាងបងប្អូនគ្នាបានណាបាទតើឥឡូវយើងចូលមកមើលលេខបន្តសម្រាប់លេខតូចបាទក្របត្រេងខ្ទង់8យើងមាន84ហើយនឹង85ណាបងប្អូនបាទអឺសម្រាប់ក្របត្រេងខ្ទង់5យើងមាន56ហើយនឹង57បងប្អូនបាទតោះសម្រាប់ក្របត្រេងបាទគឺយើងមានតែប៉ុណ្្នឹងឥឡូវយើងចូលមកមើល3លេខសម្រាប់លេខធំលេខធំយើងមាន845 567ហើយ3លេខចុងក្រោយយើងមានអឺ145ណាបងប្អូនបាទតើសម្រាប់តម្រុយឆ្នោតខ្មែរបាទនៅក្នុងថ្ងៃនឹងដែរគឺមានតែប៉ុណ្្នឹងទេបងប្អូនយក2លេខក៏ដូចជា3លេខយកទៅអឺធ្វើការផ្សងសំណាងទៅកុំភ្លេចគុណត្រឡប់ផងណាបងប្អូនបាទឆ្លាញ់លេខមួយណាបងប្អូនយើងអាចរើសលេខមួយហ្នឹងយកទៅផ្សងសំណាងអស់គ្នាបានណាបាទតើចឹងតម្រុយនៅក្នុងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេយើងចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតអរគុណច្រើនសម្រាប់ការចូលទស្សនាបាយបាយជម្រាបលាបងប្អូនទាំងអស់គ្នាបាទ។